ក្រុមហ៊ុនចិនផលិតបានឡានហោទាញចិត្តអ្នកវិនិយោគឲ្យដាក់ទុនជាង500លានដុល្លារអាមេរិកក្រុមហ៊ុនលំដាប់ធ្នាក់ពិភពលោកមួយត្រូវបានទីស្គាល់កាន់តែច្រើនតាមរយៈការផលិតឡានហោ XPeng សម្ងំផលិតឡានហោបានដល់ជោគជ័យជាងកោតុន២អ្នកវិនិយោគបានជាង500លានដុល្លារពីក្រុមហ៊ុនមួយនេះ តាមសេចក្តីរាយការណ៍ពី Electric បានផ្សាយថាក្រុមហ៊ុន ATRO ដែលជាក្រុមហ៊ុនអាកាសចរណ៍នៅទីក្រុង UAM ទទួលបានទុនសរុបជាង500លានដុល្លារពីក្រុមហ៊ុនសម្ព័ន្ធ XPeng Gather និងក្រុមហ៊ុនដតៃផ្សេងផ្សេងទៀតដែលនេះជាលើកទីមួយនៅក្នុងប្រវត្តិសាស្ត្រដែល XPeng ដឹកនាំវិនិយោគធំលើវិស័យឡានហោះ AT error គឺជាឈ្មោះថ្មីរបស់ HP Enchuation ដែលជាក្រុមហ៊ុនបន្តសម្ព័ន្ធរបស់ HP Mother ដែលបង្កើតឡើងនៅឆ្នាំ2013ហើយក្រុមហ៊ុននេះបានធ្វើការハハដឹកអ្នកដំណើរប្រកបដោយស្វត្ថិភាពជាង15,000អ្នកទៅដល់គោលដៅមិនត្រឹមតែប៉ុណ្ណោះក្រុមហ៊ុននេះក៏បានត្រៀមបញ្ជូនបច្ចេកវិទ្យាជាយន្តយន្តដែលអាចហោះបានប្រើធម្មបុលអាកាសនេះដើម្បីដឹកអ្នកដំណើរថែមទៀត មិនត្រឹមតែបំណះ Xphene និងបញ្ចេញឡានហោះទី2 Xphene X2 ដែលជាឡានហោះចំនួនទី5របស់ខ្លួនទៅលើទីផ្សារនឹងអាចលក់ចេញថែមទៀតនៅពេលឆាប់ៗខាងមុខព្រោះឡានហោះនេះរកសារនៅ DNA design ដោយទៅនឹងឡាន Xphene P7 EV Sedan ដែរ ហើយធ្វើឲ្យមានលក្ខណៈពិសេសខ្លាំងជាងមុនតទៀតលើពីនេះខាងក្រមហ៊ុន AT Aero និយាយដែរថាឡានហោះនឹងលេចវត្តមានកាន់តែច្រើននៅឆ្នាំ2024ហើយនេះក៏ជាកម្រងរបស់ AT Aero ដែរដែលចាប់ផ្ដើមធ្វើមុនគេនិងចង់ឲ្យកាត់បន្ថយការជិះយានយន្តហើយងាកមកជិះឡានហោះវិញព្រោះវាមានសុវត្ថិភាពមិនចាញ់ឡានបើកបោះលើដីនោះទេ ក៏មានជាផងដែរថា ETRO និង Xpeng កម្ពុងចាប់ដៃគ្នាប្រកួតជាមួយនឹងអឺរ៉ុបហើយព្រោះប៉ែកអឺរ៉ុបក៏ផលិតបានលានហោះដែរហើយពេលនេះຈិនផលិតបានខ្លាំងទៀតទីផ្សារលានហោះនឹងលេចរូបរាងកាន់តែខ្លាំងជាងនេះទៀតនៅឆ្នាំបន្ទាប់បន្ទាប់ហើយសម្រាប់ប្រទេសកំពុងអភិវឌ្ឍដូចជាកម្ពុជានៅបន្តមានច្បាប់បើកបាល់លានហោះនៅឡើយទេយើងអាចជីកត្រឹមលានអគិសនីសិនបានហើយ